មានពេលខ្លះបងប្អូនវាច្បាំងគ្នាខ្លាំងណាស់រវាងចិត្តចិត្តវានៅខាងក្រោមវាឡើងទៅធ្វើការដែរវាចង់បាននេះវាចង់បាននោះចេះចុះចុះឧត្តមកតិទប់មិនឈ្នះល្អិលផ្លាញមកភ្លាមហ្មងហើយបើអ្នកមានឧត្តមកតិមានសម្បញ្ញៈខ្សោយឲ្យអាចិត្តនឹងទៅវាយលុកដល់ទីបញ្ជាការរបស់វាគឺខួរក្បាលហើយចប់បដ ாய் ដូចសំរងស៊ីអីនេះណាបងប្អូនចិត្តរបស់គាត់គុំគួនគាត់ឈឺចាប់តាំងពីក្មេងដូច្នេះអាចិត្តនឹងវាវាយលុកទាំងអស់ក្នុងខួរក្បាលគាត់ហើយរកពន្លឺដែលឃើញថាអាជីវិតត្រឹមត្រូវយ៉ាងម៉េចនោះរកអត់ឃើញទេវានៅសល់តែចិត្តគុំគួនហ្នឹងដល់ពេលអញ្ចឹងអាចិត្តនឹងវាឡើងទៅធ្វើការទាំងអស់អាបត់ពិសោធន៍ដែលយើងហៅថាតួបញ្ញាក៏ជួយធ្វើការឲ្យអាកំណត់អាក្រក់ហ្នឹងដែរឲ្យអាចិត្តហ្នឹងដែរវាបាត់អមនសិការវាលុបលើអស់ហើយពីព្រោះចិត្តនឹងវាឡើងទៅធ្វើការខ្ទេចខ្ទីអស់ហើយដោយរបៀបថាពឹសស្អីមួយមុតដៃយើងចឹងណាដោយពោះចាក់យើងពឹបហើយយើងរុំវាអត់តាន់ដល់រុំវាអត់តាន់វាជ្រាបទៅដល់ខួរក្បាលបាត់ទៅហើយមនុស្សដែលមានចិត្តដឹកមុខក៏បងប្អូនសម្បញ្ញៈមនសិការឧត្តមកតិល្ងឹតឈឹងទៅហើយរុំផ្សែងភ្លើងឡើងល្ងឹតដែរសំរាំងស៊ីកឹមសុខាឯសត្វតែប្រភេទហ្នឹងប៉ុន្តែសំរាំងស៊ីគាត់មានចិត្តគាត់មួយគឺថាចិត្តគុំគួនចិត្តគំនុំដល់ពេលកឹមសុខាចិត្តដែរប៉ុន្តែចិត្តចង់បានមុខចង់បានមាត់អាភាពត្រឹមត្រូវអស់ហើយតាមមនុស្សឲ្យលោកធម៌ដឹកពីមុខហើយលោកធម៌ជាធម្មធាតុអាក្រក់ស្អិតក្នុងចិត្តលៀបយោតសាអាលៀបយោតសានឹងវានៅក្នុងចិត្តខ្លាំងមែនតើណាបងប្អូនវាច្រាលដូចពឹសពោះចឹងវាច្រាលចូលទៅលុបលើទាំងអស់មនសិការក៏ដោយសម្បញ្ញៈដោយឧត្តមកតិដោយបាត់អាលីងអាអស់នឹងคล้ายទៅជាឧបករណ៍សម្រាប់បំរើឲ្យធម្មជាតិអាក្រក់ក្នុងចិត្តហ្មងអាបញ្ញាបត់ពិសោធន៍ដែលខ្លួនធ្លាប់មានមកព្រោះបញ្ញាជាបត់ពិសោធន៍ដែលខ្លួនធ្លាប់ធ្វើអីមកឧបមាថាលួចគេអញដឹងថាលួចចេះបានបញ្ញាគ្រាន់តែជាបត់ពិសោធន៍ទេអត់មានទាន់ខុសឬត្រូវទេវាជាបត់ពិសោធន៍អាបញ្ញាដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងហើយលោកឲ្យតម្លៃគឺឧត្តមកតិការតាំងសុបនៅលើសេចក្តីល្អមិនទម្លាក់អបញ្ញាបែបបត់ពិសោធន៍ទាំងខុសទាំងត្រូវលួចគេក៏អញចេះប៉ុន្តែគ្រាន់តែធ្វើឬមិនធ្វើទេអាលួចគេក៏អញចេះអាដុតផ្ទះគេក៏អញចេះអញដឹងថាទឹកវាក្តៅភ្លើងវាអញ្ចេះវាអញ្ចោះអញដឹងថាបត់ពិសោធន៍តែមនុស្សនិយាយអញ្ចេះអញ្ចេះចង់បានផលប្រយោជន៍អីពីគេអាបត់ពិសោធន៍ដែលយើងបានដឹងហ្នឹងអានឹងគេហៅបញ្ញាបញ្ញាវាចាប់ធ្វើការចាប់ពីលំដាប់សម្បញ្ញៈទៅកាលណាសម្បញ្ញៈចាប់ដើមត្រេះនេះបញ្ញាមកជួយជួយចេះជើងចេះហួសពីសម្បញ្ញៈទៅចូលដល់មនសិការមនសិការចាប់ដើមដឹងអានេះខុសទេអានេះត្រូវទេវាចាប់ដើមបែងចែកដឹងខុសដឹងត្រូវដល់ដឹងខុសដឹងត្រូវរួចហើយបានមានចិត្តមួយគឺតាំងសុបនៅលើអ្វីដែលខ្លួនយល់ថាត្រឹមត្រូវមិនព្រមទម្លាក់ចោលអានឹងឧត្តមកតិហើយបើខ្មែរចិត្តតាំងពីសម្បញ្ញៈនេះអាសម្បញ្ញៈគឺឆ្ងល់វាអន់តាំងពីអាឆ្ងល់បងប្អូនមើលយើងធ្វើវេទិកាអញ្ចឹងគាត់ប្រប្រុកទៅប្រប្រុកមកដែរឆ្ងល់អីទេអញ្ចឹងមកខ្ញុំមើលទៅឃើញអ្នកដែលចូលស៊ីហាងធំធំបងប្អូនគេចូលស៊ីហាងធំធំណាគេជិះឡានថ្លៃថ្លៃណាហើយគេធ្វើខ្លួនស្អាតស្អាតណាបងប្អូនប៉ុន្តែខ្ញុំមើលពីចង្ងាយទៅបងប្អូនជួនកាលអង្គុយក្នុងបន្ទប់កញ្ចក់ណាយើងមើលទៅឃើញគេគេអង្គុយសិតតែក្នុងម៉ាស៊ីនត្រជាក់គេជិះឡានសិតតែថ្លៃគេនិយាយបបកបបបបក្នុងគ្រួសារគេគេយល់ថាគេមានសេចក្តីសុខហ្នឹងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំមើលពីក្រៅទៅថាដូចតកៅនឹងប្រគុណអាចខ្ញុំថាអូដូចតកៅនឹងប្រគុណអាចហ្មងរកតម្លៃមិនឃើញបើមនុស្សស្រីខ្មែរផងបើស្រីក្មេងៗរៀងស្អាតផងអូស្បែកជើងកែងចោតគេប្រហែលមួយទឹកហើយគេពាក់កៅអៅស្បែកគេឡើងស្អាតហ្មងនិយាយពីគេកាន់កាបោកចុះពីលើឡានទៅធ្វើដូចណាណីរបស់គេតែហ្មងណាធ្វើដូចមែនតែនពុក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 ស្បែកជើងកែងចោតគេលុះសុទ្ធតែកឹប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 ប៉ិនគ្មានរឿងអីទេបងប្អូននិយាយចុះនិយាយឡើងទៅធំជាងគេបំផុតគឺធ្វើខ្លួនឲ្យស្អាតរតាក់ប្រុសណាឲ្យខ្លាំងមួយបានធ្វើប្តីរួចហើយគេដើរអួតប្រាប់គេប្រាប់ឯងអញបលយតែប៉ុណ្ណឹងរឿងតែប៉ុណ្ណឹងចាំបាច់ខ្ញុំថាអូយបងប្អូនហើយបងប្អូនដូចរកន្លែងណាតសើមិនឃើញបើកទស្សនាវដ្តីឃើញតលេលៀបខ្លួនតសើទៅនេះធ្វើនេះបំបាញ់បញ្ចេញបញ្ចូលសពគ្រប់បែបយ៉ាងទាំងអស់ខ្ញុំមើលសពសពទៅសង្គមខ្មែរទាំងទៅស្អីរមនុស្សមានឧត្តមកតិវាអត់ឃើញណាបងប្អូនមិនមែនយើងមិនឲ្យស្អាតទេបងប្អូនព្រះសម្មាសម្ពុទ្ធក៏លោកសម្ដែងអំពីអនាម័យដែរលោកមិនឲ្យកក្រិចកគ្រក់ទេក្នុងជីវិតជាមនុស្សត្រូវមានអនាម័យប៉ុន្តែក្រៅពីរឿងហ្នឹងណាបងប្អូនឧត្តមកតិសំខាន់ណាស់ឧត្តមកតិជាមនុស្សណាបងប្អូនស្អីដែលយល់ថាត្រឹមត្រូវគឺតាំងសុបមិនព្រមទម្លាក់ក្នុងនាមអញជាពលរដ្ឋរស់នៅក្នុងសង្គមអានឹងលំដាប់មនសិការដឹងថានេះគឺជាកាតព្វកិច្ចរបស់អញហេតុអ្វីបានជាអញឲ្យគេធ្វើតែឯងណហើយអញចាំដេកស៊ីណនេះអានឹងគេហៅមនសិការវាភ្ញាក់ដឹងខុសដឹងត្រូវប៉ិនក្រោយពីដឹងឲ្យក្រុមយើងសម្បូរណាវាដេកដដែលវាមានអាមនសិការវាអត់អាដាមកតិហ្នឹងមិនងាយរកទេណាបងប្អូនមនុស្សមានឧត្តមកតិណាមនុស្សស្មើចុងស្មើដើមបងប្អូនធម្មតានឹងណាមនុស្សអញ្ចឹងនឹងណាមនុស្សនឹងបានណាបងប្អូនទាល់តែអាខួរក្បាលហ្នឹងគ្របសង្កត់ចិត្តបានចិត្ត មកធ្វើការបានទេមនុស្សនឹងសង្កត់ចិត្តប៉ិនសង្កត់ដោយគ្មានបញ្ញាណាបងប្អូនវាទៅជាធ្វើបាបចិត្តទៅវិញពីព្រោះធម្មជាតិរបស់ចិត្តណាបងប្អូនវាត្រូវការសបាយវាត្រូវការស្រឡាញ់វាត្រូវការស្អប់ហើយវាមានសារៈសំខាន់ខ្លាំងណាស់ក្នុងខ្លួនរបស់យើងចិត្តអ្វីដែលនៅក្នុងខួរក្បាលប្រៀបដូចជាអ្នកបគោអញ្ចឹងអ្នកអាគោប្រៀបដូចជាចិត្តអញ្ចឹងអ្វីបាត់តែអ្នកបគោវាសំខាន់ប៉ិនបើអត់គោគ្មានអាណាអូសអាទៀសហ្នឹងទេចិត្តសំខាន់ណាស់បងប្អូនចិត្តដែលមានមេត្តាចិត្តដែលមានវិរិយៈចិត្តដែលមានសេចក្តីអាណិតអាសូរចិត្តដែលស្រឡាញ់ចិត្តហ្នឹងធ្វើការខ្លាំងណាស់បងប្អូនប៉ុន្តែត្រូវនាំមុខទៅដោយអាម្ដុំ4ខាងលើនេះសតិសម្បញ្ញៈមនសិការឧត្តមគតិហើយនឹងបញ្ញាវាត្រូវនាំមុខទៅដោយអាពួកហ្នឹងអាពួកហ្នឹងវាសំខាន់មែនប៉ុន្តែជីកទៅលើគេទេណាទៅណាទាំងអស់គឺចិត្តអ្នកអៀវឯណាចិត្តទៅធ្វើការទាំងអស់ណាបើគ្មានចិត្តមេត្តាករុណាធ្វើការមិនកើតទេបងប្អូនប៉ុន្តែបើមានតែចិត្តហ្នឹងហើយវាវាយលុកទាំងអស់ទៅដល់អា5នាក់ខាងលើសតិសម្បញ្ញៈមនសិការឧត្តមគតិហើយនឹងបញ្ញាបើវាលុបលើអា5នាក់ហ្នឹងបងប្អូនល្ងឹតតែឆឹងហ្មងទៅតលុងទុងបាំងតែហ្មងប៉ុន្តែបើមានតែអាហ្នឹងអាខាងលើហ្នឹងណាហើយអត់មានគេហៅរកផ្លូវកដាលអត់ឃើញណាអត់ឲ្យចិត្តហ្នឹងដូចថាបានផឹកទឹកបានស៊ីបាយបានរំវងបានដើរលេងអីខ្លះណាអាតាចាស់ខាងលើហ្នឹងអា4 5នាក់ខាងលើតាំងពីអាតួធំនិងអាទីប្រឹក្សាវាខាងលើហ្នឹងវាអន់ឧទាហរណ៍ដូចធម្មមេចាខ្លះបងប្អូនឃើញទេអង្គុយកតំតំតាំងពីព្រឹករហូតដល់ល្ងាចអង្គុយកតំតំនិយាយពីចិត្តណាអាកូនក្មេងកូនក្មេងវាត្រូវការស៊ីស្ករគ្រាប់វាត្រូវការលេងបៀវាត្រូវការដើរលេងប៉ុន្តែពេលអត្តាចាស់ខាងលើតាំងតែងពេកចងអាកូនក្មេងហ្នឹងដាក់លើហឹងហ្មងសប្ងៃធម្មមេចាហ្នឹងចឹងងាកមិនហ៊ានកម្រើកផងពួកអត្តាចាស់របស់គាត់ខាងលើហ្នឹងវាអន់វាអត់ដឹងថាយ៉ាងម៉េចហៅថាសិលអាម៉េចហៅថាមនុស្សឲ្យមានធម្មធាតុកដាលដែលពុទ្ធលោកហៅថាហីអត់ដឹងណាគាត់ស្មានថាអង្គុយកតំតំអត់មាត់អញ្ចឹងហ្នឹងណាវាអស់ចាត្មងអញ្ចឹងគាត់យកអាកូនក្មេងទៅចងដៃចងជើងចិត្តតបងប្អូនដូរផ្លាស់គ្រប់វិនាទីបន្តិចស្រឡាញ់បន្តិចស្អប់ថ្ងៃហ្នឹងចង់ធ្វើស្រាប់ស្អែកឡើងហត់លែងចង់ធ្វើចិត្តប្រែប្រួលគ្រប់វិនាទីមិនតិចស្រឡាញ់ស្រីហ្នឹង4 5ខែក្រោយមកបានរៀបការរៀបអស់ទៅវិញចិត្តប្រែប្រួលគ្រប់វិនាទីទាំងអស់ត្រូវដឹងពីលក្ខណៈរបស់ចិត្តអាខាងលើ4 5នាក់នេះវាជាអ្នកមើលអាចិត្តហ្នឹងត្រូវដឹងថាបើអាចិត្តនឹងងាប់អ្នកបរទេសហ្នឹងក៏ទៅណាមិនរួចដែរព្រោះគោងាប់ហើយសំខាន់ណាស់គោប៉ុន្តែបើឲ្យគោនឹងជាអ្នកនាំផ្លូវហើយយើងអា5នាក់ខាងលើអត់ចេះមើលវិញវាងាប់វិញដែរវាដើរតែបកាច់បកិនអញ្ចឹងមានពេលខ្លះកុំតឹងតែងរបៀបតឹងតែងចំពោះខ្លួនឯងពេកបើត្រូវជាងក្រៅអូខេក៏ជាងទៅធម្មតាបើត្រូវវាយបៀកតេលេងនឹងផ្ទះវាយទៅប៉ុន្តែនៅក្នុងរងវងដែលអាតាចាស់5នាក់ខាងលើនឹងវាទទួលយកបានណាហើយលេងប៉ុណ្ណេះបានហើយធ្វើប៉ុណ្ណេះបានហើយធ្វើដល់កម្រិតនេះមិនកើតទេជាមនុស្សហើយត្រូវចេះចេះចេះប៉ុន្តែត្រូវអនុគ្រោះឲ្យកូនក្មេងនឹងដើរលេងផងបើអ្នកធរវិញសប្ងៃចងរហូតចងអាក្មេងនឹងវាចងតែខ្លួនវាទេប៉ុន្តែចិត្តមកវាមិនព្រមទេប្រសងច្រើនណាស់ធ្វើកតំតំគ្រាន់តែសឹកមកវិញងាប់ជ្រួលជ្រាលជាងឯងផងពួកអីពួកកាលពីនៅក្នុងសិលនឹងចងគ្នាទេវាអត់មានបង្រៀនចិត្តនឹងឲ្យទៅចិញ្ចឹមគាត់ចងហ្មងចងខ្សែខាងក្រៅហ្មងណាខ្ញុំថាងាប់ហើយកុំថាធម្មធ្វើជាធម្មមេចាគេគោរពមកប្រទេសសំបីតែធម្មមេចាគេគោរពមកពិភពលោកណាបងប្អូនក៏ខ្ញុំមិនព្រមធ្វើដែរមួយថ្ងៃមួយថ្ងៃមិនឲ្យខ្ញុំមាត់មិនឲ្យខ្ញុំនិយាយអីសោះធ្វើកតំតំអញ្ចឹងងាប់ហើយបានគេគោរពបានគេគោរពហើយទៅខ្ញុំខ្ជិលហ៎មែនណាហត់ណាខ្ញុំធ្វើតាមធម្មតាសប្ងៃបងប្អូនជីវិតខាងក្រៅជីវិតខាងក្នុងប៉ុណ្ណឹងធម្មតាបើអ្នកណាទទួលយកមិនបានគេថាអូអ្នកនិយាយធម៌អ្នកដឹកនាំវាត្រូវតែស៊ីរៀសវាត្រូវតែម៉ត់ចត់មិនសូវនិយាយមិនសូវស្ដីរកគេអីទេអូយទៅរកគេអ្នកផ្សេងទៅខ្ញុំខ្ជិលចងចិត្តខ្ញុំណាពួកអតាចាស់របស់ខ្ញុំប្រាប់ថាកូនហើយលេងប៉ុណ្ណឹងបានមកធ្វើមកចូលឆ្នាំលេងបៀជាមួយក្រុមគ្រួសារវាយកតេវាយអីអ្នកខ្លះគេថាអីបងវាសនាស្លៀកពាក់អញ្ចឹងណាអញស្មានតែនិយាយធម៌មិនស្លៀកពាក់អញ្ចឹងទេចំបងវាសនានៅវាយកតេណាងាប់វាយដូចជុំស្រួលកោលុយពួកក្មេងៗនៅស្នាក់ការផងប៉ុន្តែនៅក្នុងរង្វង់ដែលយើងអាចទទួលយកបានណាបងប្អូនមិនមែនលេងលបែងស៊ីសងទេរង្វង់ដែលអតាចាស់នោះមនសិការឧត្តមកតេវាអាចទទួលយកបានការងាររបស់មនុស្សគឺប៉ុណ្ណឹងខ្ញុំមានពេលខ្លះទៅសៀមរាបអីពួកស្នាក់ការសៀមរាបបបួលចូលជាងក្រៅអូខេតែញឹកហ្នឹងថ្ងៃណាអបសឹកចូលទៅធម្មតាតិចច្រឡំថាអីបើកទ្វារទៅឃើញខំវាសនាអ្នកបដៅធរផងអ្នកនិយាយពីគុណធម៌ផងស្រាប់កំពុងតែអង្គុយជាងក្រៅអូខេងាប់អត់មានពេលកុំអីរៀបធុងបាសច្រៀងនៅផ្ទះទៀតហ៎បើវាអត់មានពេលច្រៀងវេលារវល់ពេកខ្ញុំអាចឹងចឹងរឿងធម្មតាបងប្អូនរឿងធម្មតាហ្មងពីព្រោះវានៅក្នុង អាក្មេងហ្នឹងត្រូវឲ្យចំណៃវាខ្លះទៅកុំចងវាពេកអាគោហ្នឹងត្រូវឲ្យចំណៃវាខ្លះទៅពីព្រោះវាជាអ្នកដឹកណាបងប្អូនខ្លាំងណាស់ទឹកចិត្តយើងកាលណាទឹកចិត្តយើងអត់សប្បាយអត់រីករាយអាតាចាស់នោះកេះយ៉ាងណាក៏ដោយណាវាអត់ងើបវាអត់ទៅមនសិការដាស់យ៉ាងម៉េចក៏ដោយអញ្ចឹងត្រូវបដ ாய் ឲ្យអាក្មេងហ្នឹងផងអាក្មេងហ្នឹងម្ដងយំម្ដងស្លាញ់ម្ដងស្អប់ចិត្តវាចេះវាចុះប៉ុន្តែអាតាចាស់ខាងលើត្រូវចេះអប់រំវាត្រូវចេះលួងចិត្តវាវាមានមនសិការវាមានឧត្តមគតិវាមានសម្បញ្ញៈវាមានបញ្ញាត្រូវជួយវឹកហាត់អាក្មេងហ្នឹងពីព្រោះយើងត្រូវដឹងអ្វីបាត់តែយើងថាជាធំចុះនៅក្នុងមធ្យោបាយធ្វើដំណើរមួយអ្នកបធំណាប៉ិនត្រូវដឹងអាគោដឹកនាំមុខក៏សំខាន់ដែរណាយើងឡើងអង្គុយបទៅកើតលុះត្រាតែមានអាអ្នកដឹកទៅណាតែចិត្តអត់ព្រមធ្វើការហើយបងប្អូនចិត្តវាអប់សុកតប់ប្រមល់រាល់ថ្ងៃហើយបងប្អូនមនសិការទប់ឈ្នះទេវាប្រកាច់ទៅឥឡូវហើយអញ្ចឹងល្មមល្មមទុកឲ្យអាចិត្តហ្នឹងណាវាធ្វើការលេងសើចផងទៅតាមស្ថានភាពជាលក្ខណៈធម្មជាតិរបស់ក្មេងផងចិត្តដូចកូនក្មេងអញ្ចឹងឲ្យវាទៅតាមស្ថានភាពរបស់វាផងកុំយកអាក្មេងមកធ្វើការដូចមនុស្សចាស់ឲ្យវាซีរីសឲ្យវាម៉ត់ចត់គ្រប់តែពេលទៅមិនរួចទេទៅមិនរួចទេមានអូនស្រីមួយវានិយាយថាម៉េចហ៎បងបងខ្ញុំដឹងអាម៉េចហ្មងអត់ចូលចិត្តមនុស្សចាស់ទេហ្មងខ្ញុំធុញមនុស្សចាស់នៅក្បែរគាត់ទៅគាត់ទៅគ្រប់គ្រងឲ្យមែនតើហ្មងខ្ញុំធុញហ្មងមនុស្សចាស់ទូទៅខ្ញុំធុញមនុស្សចាស់ហ្មងតាម៉ែខ្ញុំក៏ខ្ញុំចង់ដើរលេងជាមួយដែរប៉ុន្តែឥឡូវនេះខ្ញុំទៅជាមនុស្សចាស់ហើយខ្ញុំនៅតែស្អប់ចាស់ទៀតនេះដឹងអាម៉េចខ្ញុំហ្នឹងកាលពីក្មេងខ្ញុំស្អប់ចាស់ឥឡូវខ្ញុំចាស់ហើយខ្ញុំនៅតែស្អប់មនុស្សចាស់វាមិនត្រូវគ្នាមួយមនុស្សចាស់សោះខ្ញុំមើលទៅមិនចាស់ទេបងខ្ញុំមិនទៅមិនចាស់ទេហ្នឹងអាម៉េចទេបងឯងគិតមើលចំណាស់នឹងហើយវាសំតរធររអាប៉ុន្តែអាកសែតធររៀងវាមិនចំបើចម្រៀងសមុទ្រចម្រៀងឌីស្កូឯណារាវទៅវាចេះតែចំហ្នឹងអាម៉េចខ្ញុំអញ្ចឹងហ៎បងគេថាខ្ញុំអាម៉េចទៅណោះប៉ុន្តែជួយគណៈបកយើងជួយដល់កហើយស្អប់អំពើអាក្រក់នោះស្អប់មែនតើហើយដល់ពេលអញ្ចឹងវាសួរខ្ញុំគឺថាបងបងខ្ញុំជាមនុស្សមិនទៅណាបងខ្ញុំអញ្ចឹងបើធរអាទិញវាមិនចាំហើយបើអាចចម្រៀងហ្នឹងវាចាំអូយចាំប៉ុន្តែអំពើអាក្រក់វាស្អប់មែនតើថាអូយអូនឯងដូចបងដែរបងអញ្ចឹងដែរបងស្អប់ហ៎មនុស្សចាស់ត្រួតតែត្រួតតែស្អប់ហ៎ធ្វើដូចខ្លួនឯងត្រឹមត្រូវណាស់អញ្ចឹងកាលពីក្មេងស្អប់មនុស្សចាស់ឥឡូវចាស់ចំណាស់នឹងឲ្យនៅតែស្អប់មនុស្សចាស់ដដែលគិតតែម៉េចអានេះបងប្អូនណាយើងត្រូវសំលៀងចាប់ពីលំដាប់សម្បញ្ញៈទៅសម្បញ្ញៈគឺជាធម្មជាតិមួយយ៉ាងដែលមនុស្សមានខុសពីសត្វតិរច្ឆានគឺលំដាប់នៃការភ្ញាក់ភ្ញាក់ចេះឆ្ងល់ប៉ុន្តែអត់ទាន់ដឹងខុសដឹងត្រូវទេអាលំដាប់សម្បញ្ញៈគ្រាន់តែឆ្ងល់ហើយមនុស្សខ្មែរអន់តាំងពីលំដាប់សម្បញ្ញៈហ្នឹងទៅតើអន់អាផ្លូវចូលហើយអាទៅខាងក្នុងក៏វាអន់ដែរអត់មានផ្លូវចូលហ្នឹងវាចូលចូលតាមសម្បញ្ញៈហ្នឹងសតិមកដល់សម្បញ្ញៈចាប់ដើមត្រេះរិះពិចារណាមនុស្សឲ្យតែចូលក្នុងផ្លូវហ្នឹងបន្តិចមានដល់មនសិការតើពិចារណាយូរយូរទៅដឹងតែមិនខុសមិនត្រូវ